อิเมหิติปะโทปังติสังกะเรหิปุญฺเณธัมมังสังฆังอภิปุจเจเยมิเมตาปะตาตินังคุณวันตานังจะไม่หังจะติขรันตังอัตถายะเหตายะสุขายะខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់អ្នកដ៏មានគុណទាំងឡាយមានមេដាហើយណាជាដើមផងដល់ខ្ញុំព្រះករុណាផងអកលជាអង្វែងទៅហោះនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សភគ្គវតោអរហតោសម្មាតាងសភិកវេតោអរហតោសម្មាសម្ពុទ្ធេសំរិគិរិយាណេមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះអមមានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញៃយៈធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គអានមានគ្រូអាចារ្យណាប្រដែព្រះអង្គដែរ